ម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ខ្ញុំថ្ងៃនេះគឺយើងមានចានេះគឺមើលទៅតំណងមែនតើណាគេហៅមេខ្មុលចាមេខ្មុលគឺថាយើងទៅតំពងថ្មីថ្មីស្រួយមែនតើស្រួយល្អនេះចាអូយមើលទៅតំណងមែនតើចាឥឡូវចង់ដឹងថាម៉េចតើអាសាសិនគាត់ថាលំស្រួយស្រឹបតែម្ដងណានេះអូយចាឥឡូវសាក់មួយសិនចាគាត់ថាស្រួយឆ្ងាញ់មែនទែនញ៉ាំមកពីដែរមកគឺអឯងប្រយើងញ៉ាំអាហារពេលព្រឹកបាយកកគឺថាទំនងមែនទែនរសជាតិល្មមតែម្ដងហាក់ឆ្ងាញ់ថាឆ្ងាញ់មែនតើស្រួយស្រប់តែម្ដងណា